បរមម្នាក់ត្រូវបានក្រុមមនុស្សព្រៃចាប់ខ្លួនហើយឲ្យគាត់និយាយពាក្យមួយឃ្លាចុងក្រោយបើពាក្យនោះនិយាយខុសពួកគេនឹងបោះគាត់ចូលទៅក្នុងទឹកកំពង់ពុះតែបើពាក្យនោះគឺជាការពិតពួកគេនឹងបោះគាត់ចូលទៅក្នុងផ្ទះខ្លាំងបុរសនោះគិតហើយក៏សម្រេចនិយាយពាក្យចុងក្រោយរបស់គាត់ហើយគាត់ក៏ត្រូវបានគេដោះលែងឲ្យមានសេរីភាពបើសិនលោកអ្នកជាគាត់តើលោកអ្នកនឹងនិយាយពាក្យអ្វីចម្លើយគឺនិយាយថាពួកអ្នកនឹងបោះខ្ញុំចូលទៅក្នុងទឹកកំពង់ពុះមូលហេតុដោយសារតែពាក្យនោះធ្វើឲ្យមនុស្សព្រៃច្របូកច្របល់ព្រោះបើសិនពួកគេបោះគាត់ចូលទៅក្នុងទឹកកំពង់ពុះនោះការនិយាយរបស់គាត់នឹងក្លាយទៅជាការពិតដែលតម្រូវឲ្យពួកគេបោះគាត់ចូលទៅក្នុងផ្ទះខ្លាញ់វិញតែបើពួកគេបោះគាត់ចូលទៅក្នុងផ្ទះខ្លាញ់នោះការនិយាយចុងក្រោយរបស់គាត់នោះនឹងក្លាយទៅជាខុសវិញចំណាំប្រស្នាមួយនេះអាចនឹងធ្វើឲ្យលោកអ្នកវល់វល់នឹងច្របូកច្របល់តែវានឹងអាចបោះវែងនៅកម្រិតនៃការគិតរបស់អ្នកបើសិនជាអ្នកឆាប់យល់ពីប្រស្នានេះមានន័យថាគូក្បាលរបស់អ្នកពិតជាអស្ចារ្យណាស់